នាយករដ្ឋមន្ត្រីវៀតណាមលោកផាមមិញជិញបានអះអាងកាលពីពេលថ្មីៗថាប្រទេសវៀតណាមដាក់គោលដៅជំរុញកំណើនផលិតផលក្នុងស្រុកសរុបឲ្យឈានដល់ចន្លោះពី 6.5% ទៅ 7% នៅត្រីមាសទី3ក្នុងឆ្នាំនេះនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Nikkei Asia តទៅនេះក្រុមការងារ Cambodia ជម្រាបជូននៅរឿងរ៉ាវនេះដូចតទៅប្រទេសវៀតណាមដែលជាមជ្ឈមណ្ឌលផលិតកម្មដ៏ធំមួយនៅក្នុងតំបន់បានរាយការណ៍ពីកំណើន GDP 7.7% នៅក្នុងត្រីមាសទី2ដោយបានកើនឡើងពីកម្រិត 5.8% ក្នុងត្រីមាសទី1ហើយបានកំណត់គោលដៅកំណើនចន្លោះពី 6.5% ដល់ 7% នៅត្រីមាសទី3ទន្ទឹមនឹងដាក់គោលដៅកំណើន GDP នេះនាយករដ្ឋមន្ត្រីវៀតណាមលោកផាមមិញជិញបាននិយាយថាវៀតណាមនឹងផ្តោតលើការកែលម្អបរិយាកាសវិនិយោគរបស់ខ្លួនដើម្បីសម្រួលដល់សកម្មភាពធុរកិច្ចរយៈពេលប្រមាណខែចុងក្រោយនៅឆ្នាំនេះនិងបដិញ្ញាបន្តអនុវត្តគោលនយោបាយសារពើពន្ធឲ្យកាន់តែល្អប្រសើរបន្ថែមទៀតជាមួយនឹងការបដិញ្ញាខិតខំប្រឹងប្រែងជំរុញបង្កើនការប្រើប្រាស់ក្នុងស្រុកនិងការវិនិយោគសាធារណៈលើការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនាយករដ្ឋមន្ត្រីរូបនេះបានព្រមានថាប្រាក់កម្ចីដំណើរការនៅក្នុងប្រព័ន្ធធនាគារកំពុងមានការកើនឡើងខណៈទីផ្សារអចលនទ្រព្យនៅតែប្រឈមមុខនឹងបញ្ហានៅឡើយ